โอเคสวัสดีอยู่วัยถึงอาเขียนขนมมานายูทูบถึงอาเขียนโอเคคลิปนี้ที่มันอินสตาแกรมเอาไปชอบได้ไรอันนี้ยังจังเรียนในอาเขียนปีไอทำไมได้ทัวร์ในขนมจำที่เอฟเอลสิบยอดดับปีเอาตากำเตอร์คือใส่หนึ่งมันยำจำพอมาทำไมนี้โอเคต่อมาเรื่องตัวเอฟเอลสิบยอดดับปีใช่ไหมโอเคต่อมายังយកបត់ចម្រៀងដែលយើងធ្វើហើយអូខេយើងចាប់វាអូសមកដាក់ទម្លាក់លើនេះមកអូខេនេះយើងចាប់យើងទីខាងមកអូខេអូសលើវាហើយយើងចុចមកស្ពេលលើទីនេះមួយឲ្យគេញ៉ាំបន្តនេះតោះមកយើងមកស្ពេលលើវាទីនេះពីរដងមកអានេះអូសបើកលេងតិចមកហើយមកស្វែងលេងនេះពីរដងតិចមកអូខេពេញ slot 1 slot 1នេះយើងនេះយើងមកដាក់មកយើងចាំបែបនេះយើងយើងមកដាក់លុយមកស្វែងលេងនេះពីរដងអូខេចាប់វាមកដាក់ជាងគឺនេះសិនព្រោះយើងត្រូវរៀនៅយើងអស់មកដាក់លើនេះហើយយើង add content យើង add រូបភាពហើយយើងយករូបណាយកមកដូចជាឧទាហរណ៍ខ្ញុំយករូបនេះមួយចឹងយើង add ម្ដងទៀតខ្ញុំយក logo របស់យើងមកនេះមកទៀតយក logo មកអូខេប៉ុណ្ណឹងបានហើយចាំមកយើងចុចទៅនេះវិញហើយបាយទៅនេះយើងចុច match file របស់វាមកយក iMac មកនៅថារូបភាពហើយទៅនេះយើងយកឥឡូវគេមករូបភាពហើយទៅនេះខ្លាំងយើងជួយឲ្យរូបធំនេះអានេះហើយយើងចាប់បានរូបនេះវាក៏ច្បាស់ខ្ញុំជួយចេញពី Facebook ដែរអូខេបោកនេះមួយទៀតមកអានេះយកយើងយកអោយកតែចឹងអមរវិញគឺអុកបាននេះអុកខាងពេកហើយទីបានហើយអុករូបចុះអុករូបចុះតាមនេះចឹងអូខេអានឹងមកណាយើងបូកមួយទៀតមកចាំមកយើងធ្វើការដាក់ផ្សែងពីទីនេះមកហើយនេះវិចារនេះលើគេនេះបងអស់អូខេហើយចុចហើយផ្សែងនេះយើងក្រែពណ៌វាចុចអានេះមកអស់មកអានេះក៏ទីមកអស់នេះទីមកអស់នេះពណ៌ចាំដាក់ពណ៌អីដាក់ទៅអូខេតែមិនខ្លាំងប៉ុណ្ណាចាយយើងនេះបើនេះអស់ដើម្បីចេញពណ៌ចម្រុះអូខេហើយយើងប្រើវាមកដាក់កដាលដាក់ចោះក្រោមចេញឲ្យចេញបែកធំនេះនេះចេញបែកធំបែកតូចចេះបែកធំយើងតម្លាក់វាចុះក្រោមមកនេះស្វែងខ្លាំងស្វែងតិចអូខេយើងធ្វើការតម្លាក់វាចុះក្រោមនេះមកហើយតោះមកយើងបោកមួយទៀតហើយយើងចុចនេះយក iMac ហើយចុចនេះយើងយក logo អូខេត្រូវមកឡើងមកបោកមួយទៀតយើងយក iMac ទៀតហើយអូនេះសិនយើងយក logo ទៀតមកចុចវាមកចាំរីក
Ồ, chỗ cao. Ok, cả ô cho cao. Năng ba này, những bộ một tiết. Dạ, em mệnh đá. Ờ, thử ai. Ờ, thử kia bằng chân dân. Bạch ép ai mệnh ai tiết đấy. Đã sai trên các bạn đó. Đôi chứ sai bộ là này. Thì bị bật bằng. Ok, dùng kia gì á. Đặt con này máu. Chrome về bị chrome về tối nắng ấy Mr. Fear Feet, Mr. Jow Jow, and Mr. Deep on the Mix. Mr. Fear.